ដោយសារតែក្របីដូច្នេះបញ្ហាគឺវានៅកន្លែងហ្នឹងបើសិនកុំពាក់ព័ន្ធដល់ទឹកដីកម្ពុជាចង់ថៃធ្វើយ៉ាងម៉េចជារឿងរបស់ថៃតែរឿងនេះវាទាក់ទិនជាមួយទឹកដីកម្ពុជាឥឡូវឲ្យតែកងទ័ពថៃចេញពីទឹកដីកម្ពុជាអត់ចាំបាច់ខ្វល់និយាយពីរឿងនេះទេ សម្តេចតេជោហ៊ុនសែនបានរំលឹកផងដែរថាអនុស្សរណៈយោគយល់គ្នាMOU ឆ្នាំ2000ថៃបានទទួលស្គាល់ផែនទីទាំង5ធ្វើដោយគណៈកម្មការកំណត់ព្រំដែនរវាងឥណ្ឌូចិននិងសៀមឆ្នាំ1907និង1909ហើយក្នុងនោះឯកសារគោលភាគីទាំងពីរក៏បានឯកភាពគ្នាលើការបោះបង្គោលព្រំដែនទៅតាមដំណាក់កាល5ជំហាន ដូច្នេះតំបន់ដែលមានប្រាសាទទាំង៩គឺជាតំបន់ដែលបានទទួលស្គាល់នៅក្នុងអនុស្សរណៈនៃឆ្នាំ2000ដែលកាលនោះនាយករដ្ឋមន្ត្រីថៃឈុនដឹកភ័យដែលគណៈបរិបកគាត់ជាបពឆាំងរដ្ឋថ្ងៃនេះទទួលស្គាល់ចុះហត្ថលេខាធ្វើជាសាក្សីក្នុងការចុះហត្ថលេខាដូច្នេះយើងទទួលស្គាល់ទាំងអស់គ្នាយើងដើរបោះបង្គោលទាំងអស់គ្នាកន្លែងមានយើងសាការគ្នាដ៏មានចេញទៅ សម្តេចតេជោអំពាវនាវដល់ភាគីថៃចាប់ផ្ដើមចរចាឡើងវិញលើយន្តការទាំងអស់ព្រោះប្រទេសថៃអះអាងថានៅគ្រប់គ្រងធ្វើការបានទោះបីជាមានរដ្ឋាភិបាលកាន់កាប់ដោយពួកបាតកោក៏ដោយរាជរដ្ឋាភិបាលថៃនៅតែបន្តធ្វើការបានយើងកុំប្រងីតទំនាស់ដូច្នេះខ្ញុំធ្លាប់គូសបញ្ជាក់ហើយប្រទេសថៃជាច្រើនមានចំនួនដែនដីក៏ប៉ុន្តែគេគិតទុកឲ្យចំនួនដែនដីខ្លាយជាចំនួនលើគ្រប់ផ្នែកនោះទេ រាជរដ្ឋាភិបាលកម្ពុជាទោះបីជាយ៉ាងណាក៏ដោយក៏មជានឹងថៃរស់នៅជិតខាងគ្នារាប់រយពាន់ឆ្នាំតទៅទៀតវាមិនខុសពីអាណត្តិនិងធ្មេញទេអណ្ដាតនិងធ្មេញទេក្រុមសម្ព័ន្ធភាពបដិសេធសុំឆៃការធ្វើបាតកម្មរបស់ក្រុមសម្ព័ន្ធភាពប្រជាជនដើម្បីប្រជាធិបតេយ្យនៅឯអគាររដ្ឋាភិបាលនៅតែបន្តឈានចូលដល់ថ្ងៃទី21ដែលបាតកោចូលកាន់កាប់ រហូតមកដល់ពេលនេះក្រុមសម្ព័ន្ធភាពបានព្យាយាមបោះទីតាំងដោយបានបង្កើតតង់ស្នាក់នៅបន្ថែមកាលពីថ្ងៃទី15ខែកញ្ញាលោកចំឡងស្រីមឿងនិងលោកសុំសៅហ្គូសៃសុកមេដឹកនាំក្រុមសម្ព័ន្ធភាពបានរួមគ្នាថ្លែងបដិសេធលោកសុំឆៃវងសវត្តនាយករដ្ឋមន្ត្រីថ្មីដែលនឹងចូលមកចរចាជាមួយមេដឹកនាំសម្ព័ន្ធភាពដើម្បីឲ្យបញ្ចប់ការធ្វើបាតកម្មដោះស្រាយដោយប្រមានថាមិនចរចាជាមួយទេ លោកចំឡងសេងមឿងបានបញ្ជាក់ថាបាតកោនឹងបោះទីតាំងធ្វើការតវ៉ាជាបន្តទៀតព្រោះលោកសុំឆៃមិនមែនជាបុគ្គលដែលសម្ព័ន្ធភាពទទួលស្គាល់នោះទេបាននេះគឺជាព្រឹត្តិការណ៍នៅក្នុងប្រទេសថៃដែលឡាយព័ត៌មានជាបន្តទៀតតេតិនទៅនឹងការផ្លូវវាបានសង្កត់សង្កល់ឃើញហើយថានៅក្នុងរាជធានីភ្នំពេញរបស់យើងផ្លូវពីដើមមកដែលមិនមានការក្រៅកស៊ូនេះគឺថាបានចាប់ផ្ដើមក្រៅកស៊ូដំណោះខ្លះក៏ក្រៅបេតុងប៉ុន្តែជាមួយនោះ ការពង្រីកទីក្រុងភ្នំពេញដូចជាទៅដល់ភ្នំពេញថ្មីកន្លងមកដូចជាផ្លូវហាណូយជាដើមនេះគឺខាងប្រទេសវៀតណាមលោកបានធ្វើឲ្យប៉ុន្តែគុណភាពអត់ទោះបីជាមមយ៉ាងណាក៏ដោយការប្រើប្រាស់มันមានការថែទាំឲ្យគ្មានកន្លែងរំដោះទឹកនេះជាដើមហេតុធ្វើឲ្យផ្លូវដែលកសាងជាមិត្តភាពរបស់ប្រទេសវៀតណាមនេះត្រូវបានខូចខាតទាំងស្រុងនេះគឺជាទិដ្ឋភាពមួយដែលភ្លៀងកន្លងមកនេះគឺបានលិចបាក់ផ្លូវហើយ វាប៉ះពាល់យ៉ាងច្រើនការធ្វើដំណើរមានការជួបលំបាកដល់ប្រជាប្រដ្ឋយើងហើយបើរថយន្តធន់ធំបើកទៅរត់តែខូចហើយបើធន់តូចបើកទៅគឺខូចតែម្ដងចូលជាងថែមទៀតវាមិនបង្កើនកាត់បន្ថយក្រីក្រវាទៅបន្ថែមភាពក្រីក្រទី២ផ្ទះនៅតំបន់ជិតខាងនេះជាតែនាំអ្នកចាក់ដីខ្ពស់ខ្ពស់ថែមទៀតក៏ជាការចំណាយលុយអស់ច្រើនដែរពិតមែនហើយតែសាលាក្រុងលោកនឹងចាប់ផ្ដើមជួសជុលផ្លូវនេះឡើងវិញនៅក្នុងរដូវប្រាំងខាងមុខប៉ុន្តែជំរ
ទទួលបានប្រាំពីរអាសនៈដូច្នេះហើយលោកសុំលើកជាសំណូមពរក៏ដូចជាការរួមវិភាគទានសួរស្តាំជូនទៅអភិបាលក្រុងព្រំពេញលោកកាប់ជិតទីម៉ាក៏ដូចជាមន្ត្រីសាលាក្រុងថា គួរតែមានការសិក្សាណាមួយតើត្រូវមានប្លង់មេយ៉ាងម៉េចជៀសវាងការសាងសង់ផ្លូវហើយទៅផ្លូវនឹងប្រើពំបានប្រមាណខូចទៅវិញដោយបញ្ហាផ្សេងៗការដឹកលើសទម្ងន់ខ្វះការថែទាំការសំណង់គ្មានគុណភាពក៏ដូចជាគ្មានប្រព័ន្ធបង្ហូរលូទឹកសម្អុយឬក៏ប្រព័ន្ធបន្តទឹកនេះដូច្នេះហើយបងប្អូន នៅក្នុងរាជធានីភ្នំពេញលោកបានសំណូមពរលោកថាសូមធ្វើម៉េចឲ្យពីព្រោះលោកឃើញបានខាងជប៉ុនប្រទេសជប៉ុនចៃកានេះកំពុងតែជួយស្ថាបនាប្រព័ន្ធដោះរំដោះទឹកភ្លៀងក្នុងកដាលក្រុងយើងនេះហើយបើសិនជាសាលាក្រុងលោកស្នើសុំចៃកាឬក៏ប្រទេសជប៉ុនឲ្យជួយសិក្សាអំពីរោគវិធានការថាតើ ត្រូវរំដោះទឹកជាមួយពិតមែនហើយតំបន់នោះជាតំបន់ជាក្រុងពីដើមជាតំបន់បឹងឥឡូវនេះគឺថាយើងនាំគ្នាលុបគេហៅថាពង្រីកទីក្រុងទៅក៏ការកើតគូនោះមិនទាន់បានសព្វគ្រប់ជ្រុងជ្រោយជាពិសេសគឺថាបញ្ហាខ្វះ
ហើយប្រព័ន្ធនេះដូច្នេះអាចសូមប្រជាប្រដ្ឋសំណូមពរសូមឲ្យសាលាក្រុងរកវិធីថាតើយើងអាចរំដោះទឹកនេះទៅកាន់ស្ទឹងព្រែកត្នោតឬក៏រំដោះទឹកខណៈបើទៅខាងពងពីក៏អស់ហើយបើតែសល់ស្ទឹងព្រែកត្នោតតើឬក៏មានបន្លាយមីយ៉ាងម៉េចនេះជាការសំណូមពររបស់ប្រជាប្រដ្ឋយើងនៅក្នុងទីក្រុងភ្នំពេញលោកសុំតាសាថាធ្វើបានកន្លងមកច្រើនហើយប៉ុន្តែនៅសល់មកដំណាក់ទៅក្នុងទៀតដូច្នេះដោយសារឃើញចៃការធ្វើនេះសូមឲ្យល
lối chỉ làng thôi làng thì sẽ sống ở miền cồn một phía hơi nè để tôi chụp chụp lời đi tạm đằng mà ta sống phứ ở miền cồn một phía còn ở đôi cờ lò mà tịch lời đi chạy lại lời đi mình toàn bàn và màn cho nam phong tế bằng khối vinh ta hơi hay dân không nào cả lại nó tây tiết rồi gặp cầm hôn đọc tây tiết của phong một thứ cứ thả bảo sân ở miền ca khóa khát cồn một phía rồi có thể bỏ với sông bình đất mới làng với chỉ viên dưỡng bàn khơi nhé lời đi vừa rồi luôn sát bàn tay khối vinh tịch chẳng xong tầm đó tập bỏ miền không viện là bố mà nó tìm chấp xong bì bìa xâm đạo bàn tay sân xâm mạc ឡាកុនសាប៊ូកក់សក់ Clinic Clear សម្រាប់បុរសដែលជាសាប៊ូកក់សក់កម្រិត